បងបងទាំងអស់គ្នានេះជាហាង AMC នៅសាខាជុកមាសជំរាបសួរបងបងទាំងអស់គ្នាឥឡូវនេះខ្ញុំមកបង្ហាញពីទីតាំងរបស់ហាង AMC នៅសាខាជុកមាសនិងនៅក្នុងហាងមានលក់អ្វីខ្លះដែលនៅក្នុងហាងរបស់យើងនេះដែរមានលក់បំណែកសាច់មាន់គ្រប់ប្រភេទដែលជាផលិតផលក្នុងស្រុកដោយមិនប្រើប្រាស់អរម៉ូនអង់ទីប៊ីយ៉ូទិកនោះទេ Nothing like I got no doubt. I lost the នៅទីនេះក៏មានលក់ផលិតផលអាហារ AMC ផងដែរដែលមានដូចជាប្រហិត hot dog smoke, hot dog ក្រហម hot dog smoke cheese ប្រហិតសាច់មាន់ប្រហិតសាច់គោអាតេស្លឹកចេកហើយនឹងមានផលិតផលជាច្រើនទៀតក្រៅពីនេះហាងរបស់យើងក៏មានលក់សាច់គោសាច់ជ្រូកខ្មែរសាច់ស្លាយប្រហិតនិងគ្រឿងទេសខ្មែរគ្រប់មុខបងបងអាចរកទិញបានពីហាង AMC ឬក៏មកអនឡាញអរគុណជម្រាបលាបងបង។